សទ្ធាជ្រះថ្លាការចាប់ចែងប្រគិនចង្ហាន់បិណ្ឌបាតដល់ព្រះភិក្ខុសង្ឃវត្តកោះស្លាដោយឧបាសិកានាមយ៉ែមព្រមទាំងញាតិមិត្តបងប្អូននៅឯភូមិតាឡូនិងភូមិសាថ្មីទីរួមស្រុកតកោក៏បានជាចូលរួមមកចាប់ចែងឲ្យឧបាសិកានាមយ៉ែមសប្តាហ៍ថ្ងៃគាត់រស់នៅសហរដ្ឋអាមេរិកត្រូវជាកូនលោកតានាមគីតាញុំវត្តកោះស្លាផងដែរហើយការចាប់ចែងប្រគិនចង្ហាន់បិណ្ឌបាតក្នុងនោះមានប្រតិជគុណប្រគល់ពុហុសោតប្រសង់គ្រប់ព្រះអង្គនៅវត្តកោះស្លានៅថ្ងៃទីអាទិត្យ700ខែផលគុណឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី31ខែមិនិលឆ្នាំ2024ដែលជាការបំពេញនូវទានដ៏មានតម្លៃមិនអាចកាត់ថ្លៃបានដោយឧបាសិកាអញ្ជើញមកឆ្លងកឋិនទានហើយក៏បានចាប់ចែងចង្ហាន់វត្តកោះស្លាម្ដងទៀតដើម្បីជាការបំពេញនូវទានមួយដែលឧបាសិកាខិតខំប្រឹងប្រែងហើយណាមួយខ្លួនរស់នៅឯនាយសមុទ្រនឹកឃើញនៅស្រុកកំណើតរបស់ខ្លួនក៏បានចាប់ចែងចង្ហាន់បិណ្ឌបាតនេះខ្ញុំប្រកាសណាសូមអនុមោទនាសទ្ធារបស់ឧបាសិកាដោយសេចក្តីជ្រះថ្លានិងដោយសេចក្តីគោរពសន្និស្នាជាទីបំផុត។